សួស្តីបងប្អូនអរគ្នាបាទមិញទៅយកនប់ខ្នាយមួយឥឡូវនេះកន្លែងដែរបងប្អូនបាទនេះកន្លែងដែរហ្នឹងកន្លែងយកនប់មិញហើយឡើងមកលើហ្នឹងឃើញសៃបាទសៃពិសេសបាទនេះបងប្អូនបាទនេះបាទសៃពិសេសបាទសៃផើមចេញកូនក្រក់បងប្អូនបាទនេះបាទនៅលើនោះហើយយើងមើលកាប់សិនបាទបងប្អូនហើយចាំបង្ហាញបងប្អូនអូនទៀតបាទនេះនេះគឺរឿងចេញនេះហើយសៃផើមបងប្អូនហើយនេះជើងចេញកូនក្រកបាទបាទចេញកូនក្រកហើយបងប្អូនហើយលើនោះបាទលើនោះទៀតបាទលើនោះទៅកន្លែងខ្ពស់ជាមួយខ្ញុំកាត់ឲ្យហើយបាទកាត់ឲ្យយើងមើលសម្រាប់កាត់មកឲ្យមើលមកបាទសម្រាប់កាប់សិនបាទនេះបងប្អូនបាទកាប់បានហើយបាទនេះមកកណាត់ទៀតបាទនេះនេះកាត់បានមកដល់ហើយបងប្អូនបាទនេះសៃផើមបាទល្អបាទសៃនេះចាស់ហើយសាច់ស្អាតទៀតបាទហើយឡើងមកដល់លើបាទលើនេះលើតែកណ្ដាញ់វាឆ្នាំងខុសគេបាទតាមពិតទៅនេះមុនវាចង់ចេញជាកណ្ដាសាច់បាទចង់ចេញកណ្ដាសាច់ណាហើយពេលហើយទៅចេញជាឆ្នាំងអញ្ចឹងហ្មងទៅបាទនេះហើយនេះចង់ចេញកូនក្រកហើយបាទនេះបាទបងប្អូនបាទនេះមើលទៅបាទហើយនេះមកមើលមកកន្លែងស្មាចូលមើលពីចម្ងាយស្មាណាចូលឆ្នាំងឆ្នាំងចូលគ្នាទៅពេលមើលទៅអូភ្លេចមើលឆ្នាំងនៅនេះមួយទៀតមើលពីចម្ងាយមិញណាមើលមកបាទហើយបាទមើលមើលដល់មើលចេះមិនដឹងថាវាវាពោវាផើមបងប្អូនបាទមើលមិនដឹងអាស័យហ្នឹងវាចង់ចេញជាកូនក្រកហើយបាទអាស័យដូចស័យនេះខ្ញុំបង្ហាញបងប្អូនកាលមុននោះបាទគឺវាចង់ចេញជាកូនក្រកទៅហើយបាទបងប្អូនបាទនេះកាមេរ៉ាទៅច្បាស់អញ្ចឹងវាចាប់អត់ទៅបាននេះវា slow បាទនេះប៉ុន្តែអ្នកខ្លះបងប្អូនដែលគាត់ស្លប់ប្រើសៃស្គាល់សៃគណៈគាត់ឃើញផេសសៃគាត់ដឹងហើយបាទឃើញផេសសៃគាត់ដឹងហើយណាសៃផេសមិនផេសមិនមិនប្រាប់គាត់គាត់ដឹងដែរបាទគណៈឃើញតម្រងសន្តានគាត់ដឹងថាសៃនោះជាសៃផេសមិនដែរបាទហើយបងប្អូនយើងឡូវគាត់ដឹងច្រើនអញ្ចឹងហើយយើងមិនសូវវាពិបាកក្នុងការនេះទេបាទនេះបាទហើយថ្ងៃហ្នឹងមកប្រហែលមកផឹកហ្នឹងបានតែ2-3ហ្នឹងទេបាទបាទ2-3ហ្នឹងទេបានបាទអរគុណបងប្អូនអរគ្នាបាទតែនៅតាមដាននៅវីដេអូខ្ញុំបាទបាទហើយអរគុណបាទហើយមានចម្ងល់អីអាចសួរបានខ្លះខ្លះបាទខ្ញុំបកស្រាយបានខ្ញុំបកស្រាយទេបាទបកស្រាយបានទេខ្ញុំសួរគេតទៀតដូចគ្នាដែរបាទសូមអរគុណជម្រាបលាបងប្អូន